បតារិនដាតាផ្សេងពទីតង្គិតចំណាំញាំបចណៅដសចៅកហោឌីលូកាតាប់បរជិទូលអនហ្វានយ៉ាងអ៊ីនយ៉ាងយេស៊ូបមាត់គោអាឡាចៅប៉ាសអនហ្វានតំដាំយ៉ារគុងគោឌូណាចៅអ៊ូរបិនរោរបាណេអនបារស៊ូត្រាកន្ត្រៃដសឡាអៃដសណានមកវលមីចៅអ៊ូរបិនរោរបាដូណេអនវ៉ារឡោមើយើអាឡាចៅណេបើយើអាឡាចៅណេអៃផាន់តង្កាតង្កាញ់វលខៃទីមើអនតំហើអាយចៅអ៊ូរបាសៀវឆារដូណេអនយើផាន់ខៃកសឡាផាន់រងឆាមសាខៃយ៉ាងយេស៊ូយ៉ាឡៃបើហ៊ីវឌូខ្វាយរឹបតឡាតលឹមមើបតារីវលកត្រាញ់ទីតំទូកសចៅដសបើហ៊ីវឌូខ្វាយគេបកាមើលូនញាំមើអាឡាផាន់អនគេញ៉ាងយេស៊ូដសឡាអាឡាបតាវលមីកោទូដូតំអាឡាងាយរឹបទូសរឹបអូកសបណៃលូលៃអមហារាងបណៃលូនដៃមើអូកតរំពលខៃលុកបណ្រាញ់ឡាអើចៅបតោទូលៃរឹបគលិកកសអាឡាបតាហមើដើអាឡាបតាហមើគលិកទូសគេនកសទីលកៃលៃតៃបណ្រាញ់ដសឡាកឫយាតេរងោតពលមីកកលបរលំទីសដ្រាមនបើកសវាចៅរឹបអៃសានានអៃលតុសមើដសឡាអញឡាគ្រីសមើឡាទូតងៃណេទុសរិបវលមីបៃលតចាត់ពលខៃតំទូវលមីរឹបកណោដសបើកលិនកតោមើងគូរងាច់បៃរងោរងឹតបើអាឡាបតាហើប៉ាលកលិកទុសឡៃមយ៉ាអូហិតឡាទូលុយឌុតកន្ត្រាញ់ដសតៃមើវលខៃឡាឡាងបុលដូរឹបបតោតំសោមឡាងបុលណេលកាដូតំលមឡការដៃរឹបកសលងើអ៊ូដំអត់យ៉ាកសជក្លោរុងមើប្លុបឡាងគុងកសអាឡាប្រារងោតជូគីរមទីលក្រៃដងបត្រូមយ៉ាឡៃមទូកសអាឡាបតាហចៅរឹបអៃទីគុបពលមីមើគុបកាយានពលមីបតោតំហ៊ីវយុំតមុតតំហ៊ីវយ៉ាំហ្វៃពលមីទូស្ទីដាប់អាឡាចៅបតោមើអាឡាចៅគ្វាងដងលការតៃបើសដានអញហឺឡាទូលំប៉ាណាងពលមីអ៊ីនលឹចឹងបេហឺពលមីលឺនិនតេតំនុសបាញ់ក្លួយឡៃវេរឹបតោសាហេវើអញរឹបអៃពលមីអ៊ីនយ៉ាណោដសមើបតាយ៉ាក់ថៃមើអាឡាចៅសតំឌីពលមីអរគីតំត្រាហាឡាដសតរួរពលមីគុងរឹបគកលមេបេបអូមីយេបតានគបពីយូបរលើត្រាវលខៃរឹបតន្ធិតចៅបាតំពលពលមីពលមីរឹបគកលយោអាឡាចៅគត្រាញ់គវិញតៃបើសដានអញមយ៉ាទូថងជេសោឌីប៊ូពលមីឌីគុងអរោសលកណាំឌីបតាកនុសពលមីឌីមើពលមីគេស្រងវិញស្វានហេឌីតំទូពលមីគោយេរូសាឡេមគកលពលលីងគរវាងគែនគិតទេឡាបតាតរឡាតរលីងគមរទុសទូហឺចៅលៃអំតំយូដេទូតេហដាងមនំចៅលៃអំតំយេរូសាឡេមលិកតេចៅលៃអំតំឡាងវ៉ាញ់មុតតំយេរូសាឡេមបើហឺឡាឡាងៃលឹកឡៃទូយោអាឡាបតាណេជីគលិកគសឌីងានតំអាឡាងៃហឺវលក្លារចៅប៊ុនអ៊ីនមើចៅគសកនពូអ៊ីនបើរកគសបតារុងរៃដងគទូតំអ៊ូមើបតាលើកឡៃយ៉ាងតំត្រូរឹបទុសហដាងឡាងបុលដូបុលខៃរឹបគបលើហដើមម៉ាត់ដៅគកលចៅគប់លើឌីទីគូលយោអាឡាឡាងបុលយេរូសាឡេមរឹបគកលអាឡាឡាងបុលបទីយ៉ាងត្រមជលទុសឌីអាឡាទូតងៃឡាងបុលបទីឌីគេវិលតលរឹបគសអាឡាទីលក្រៃតំម៉ាត់តងៃកនហៃមើអាឡាសម៉ៃអៃតំអ៊ូហ្គែនអាឡាឡាងបុលជីសូតវលក្លារអូគិតវេកៃលើបដាលេងម៉ារីយ៉ាគងគូរអ៊ូរអ៊ូរចៅកទូនូសតៃបើរងត់រងត់តំទូគនស៊ីនអាឡាបតារឹបគលិកគសតំឡាំយើទុនញ៉ាបើកណាប់កណ្វារអាឡាតាប់ត្រូទីគលងករតំទូហឺចៅរឹបគោកនមនុស្សអាយកណាប់កណ្វារដងមើបតាគក្លោរយុរិយមអំតំហាល់មតុសទូលយអាឡាបតាហឺរឹបគលិកទុសគែនតោទេសងមើតងករហដាងបបតាដងតាបុលមីឌីទុស្រីបចប់កន្ត្រៃដសមើបុលខៃឌូយ៉ាណៅបញ្ញោឡាសិនតេឈីបាល់មើអាឡាឈីនដៃតំទូកចាត់ហាគែនបុលមីគោមើគិតឡាកន្ហៃឌូម៉ាតុស
cung bê hơ sơ tâm tu vô mi gô a la vật ta hơ gli gớt kèn gít tê la lê gà riêng tâm trụ mơ tút rau tí ngàn anh đất mơ vô mi chào pa rai đô ô sơ lệt r lao dơ tút tí tu dơ a la vật ta hơ gli gớt rau trụ tia rớp rô mê ya chê nào đất anh gì ô gớt tu lê rô bê hơ vô mi kar mắt gàr tê sa hê rừng ọt bà ta nhu sa wa ir bà ta bà nhu lâm bê mà bà ta cười ra chàng rai đô đi lỡ ghi gà nụs bồn mi đi. Mà ngài hớ tút nít sà nà hà đang bồn mi bê trắc chà lâm ơn. Bà ngài hớ rớp tút hà đang cập ná chào âm làm gùn tàr bài ủ cung bê hớ sờ. Bê hớ bồn mi bàl drân cấp tế mà hỏi đàn xùm. Tô bồn mi in gớt tàl bàn, năng lịch class bà đi à la bà ta bàl tút hớ, màn tàu đi đáp con mà nút. Mà tài, cập ngài yang Jesu bà tô sôr tâm hiu đu khoai. Ai cọp mang cần rành lít lọt mở âm hở đang mở nâm sân đàn là Olive. Gơ rớp rinh áng, dơ làng vô lọt tút hở cần rành tâm hiu đu khoai nàng yát cần rành.